ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានជួបមកមកបរិហាជួយបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើជ្រក់សណ្ដែកហើយថ្ងៃនេះក៏ខ្ញុំញ៉ាំជាមួយនឹងត្រីចៀនអញ្ចឹងណាបងប្អូនអញ្ចឹងសម្រាប់ជ្រក់សណ្ដែកមួយមុខនេះហ่าបងប្អូនក៏វាងាយងាយហើយស្រួលធ្វើសម្រាប់គ្រឿងផ្សំវិញក៏ងាយស្រួលហៅដែរណាអញ្ចឹងសម្រាប់គ្រឿងផ្សំដែលខ្ញុំយកមកធ្វើថ្ងៃនេះគឺប្រើជាមួយនឹងសណ្ដែកតសក់មានខ្ទឹមសមានក្រូចឆ្មាមានស្លឹកខ្ទឹមហើយនឹងម្ទេសអញ្ចឹងណាបងប្អូនអញ្ចឹងបន្ទាប់ពីខ្ញុំបានរៀបរាប់គ្រឿងផ្សំនឹងរួចហើយគឺខ្ញុំចាប់ផ្ដើមមកហាន់បន្លែអញ្ចឹងណាបងប្អូនអញ្ចឹងជាដំបូងនេះគឺខ្ញុំមកហាន់តសក់មុនគេអញ្ចឹងសម្រាប់តសក់នេះគឺខ្ញុំហាន់វាជាចំណិតស្ដើងស្ដើងខ្លីៗបែបនេះអញ្ចឹងណាបងប្អូនអញ្ចឹងយើងហាន់អញ្ចឹងទៅគឺវាងាយស្រួលក្នុងការធ្វើអញ្ចឹងណាបងប្អូនតែទីមួយគឺវាចូលជាតិបានល្អអញ្ចឹងសម្រាប់តសក់នេះគឺខ្ញុំបានហាន់ហើយណាបងប្អូនអញ្ចឹងគឺខ្ញុំចាប់ផ្ដើមមកហាន់ជាមួយនឹងខ្ទឹមសម្ដងអញ្ចឹងសម្រាប់ខ្ទឹមសនេះគឺខ្ញុំបកសំបកវាឲ្យស្អាតទៅគឺខ្ញុំញែកវាជា2ណាបងប្អូនគឺខ្ញុំមួយគឺខ្ញុំហាន់វាជាចំណិតស្នាងស្នាងទៅដើម្បីខ្ញុំយកដាក់ចូលនៅក្នុងពួកសណ្ដែកហ្នឹងហើយមួយទៀតគឺខ្ញុំយកវាទៅក្រឡុកជាមួយនឹងម្ទេសជាមួយនឹងគ្រឿងផ្សេងផ្សេងទៀតអញ្ចឹងណាបងប្អូនហើយសម្រាប់ក្រូចឆ្មាវិញក្រូចឆ្មានេះគឺខ្ញុំប្រើវាប្រហែលជាតែមួយផ្លែអីណាបងប្អូនចា៎ប៉ុន្តែខ្ញុំហាន់រៀងលើច្រើនតិចចឹងណាហើយសម្រាប់ក្រូចឆ្មានេះបងប្អូនអត់ប្រើក៏បានដែរបងប្អូនអាចប្រើទឹកខ្មេះក៏បានដែរណាបងប្អូនចា៎ដោយសារខ្ញុំអត់មានទឹកខ្មេះគឺខ្ញុំប្រើក្រូចឆ្មាជំនួសទៅហើយសម្រាប់ស្លឹកខ្ទឹមនេះបងប្អូនអាចដាក់ក៏បានអត់ដាក់ក៏បានតាមចំណងចំណូលចិត្តរបស់បងប្អូនចឹងណាចា៎ហើយបន្ទាប់ពីខ្ញុំហាន់បន្លែនឹងរួចអស់ហើយឥឡូវគឺខ្ញុំមកសោះម្ទេសហើយនឹងខ្ទឹមសនឹងបន្តិចចឹងណាបងប្អូនអញ្ចឹងសម្រាប់ខ្ទឹមសនេះបងប្អូនចង់សោះទាំងអស់ក៏បានដែរទាំងដែរយើងហាន់ជាចំណិតស្ដើងស្ដើងយកមកសោះក៏បានចា៎ហើយបន្ទាប់ពីខ្ញុំបានសោះវារួចអស់ហើយគឺខ្ញុំចាប់ផ្ដើមមកច្របាច់ក្រូចឆ្មាម្ដងដើម្បីខ្ញុំយកវាទៅក្រឡុកចូលគ្នាចឹងណាបងប្អូនអញ្ចឹងដោយសារថ្ងៃនេះខ្ញុំអត់មានជាមួយនឹងទឹកខ្មេះទេគឺខ្ញុំប្រើក្រូចឆ្មាជំនួសអញ្ចឹងសម្រាប់ក្រូចឆ្មានេះគឺយើងប្រើវាតិចដែរតែអញ្ចឹងណាបងប្អូនចា៎គឺយើងអត់ប្រើខ្លាំងពេកទេកាលណាយើងប្រើខ្លាំងពេកគឺវាជូរវាឆ្ងាញ់ធ្មេញអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំចាប់ដើមដាក់ម្ទេសខ្ទឹមសហើយនឹងដាក់គ្រឿងទេសចូលអញ្ចឹងណាបងប្អូនចា៎គឺវាមានស្ករមានប៊ីចេងអីអញ្ចឹងណាបងប្អូនយើងដាក់វាចូលទៅហើយខ្ញុំដាក់ទឹកក្រូចនឹងចូលនៅក្នុងនឹងតែម្ដងអញ្ចឹងណាបងប្អូនអញ្ចឹងគឺខ្ញុំដាក់ចោលអស់ហើយគឺខ្ញុំចាប់ដើមក្រឡុកយើងក្រឡុកវាធ្វើម៉េចឲ្យវាម៉ត់បានល្អទៅណាហើយបន្ទាប់ពីខ្ញុំក្រឡុកវារួចរាល់អស់ហើយដូចបងប្អូនឃើញអញ្ចឹងគឺវាម៉ត់បានល្អហើយអញ្ចឹងគឺខ្ញុំចាក់វាទុកមួយឡែកសិនទៅដើម្បីយើងយកវាទៅលាយជាមួយនឹងជ្រក់របស់យើងអញ្ចឹងណាបងប្អូនចា៎ដើម្បីយកទៅធ្វើជ្រក់អញ្ចឹងបន្ទាប់ពីគ្រឿងផ្សំអីផ្សេងផ្សេងហ្នឹងគឺខ្ញុំបានរៀបចំរួចរាល់អស់ហើយឥឡូវគឺខ្ញុំចាប់ផ្ដើមមកលាយជ្រក់តែម្ដងអញ្ចឹងណាបងប្អូនចា៎អញ្ចឹងគឺខ្ញុំប្រើចានណៃធំមួយទៅដើម្បីដាក់សណ្ដែកបដោះហ្នឹងហើយនឹងតសក់ហ្នឹងចូលអញ្ចឹងណាបងប្អូនចា៎ហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសដែលហាន់ស្ដើងស្ដើងដាក់ស្លឹកខ្ទឹមចូលហើយសម្រាប់ទឹកដែលខ្ញុំបានកិនមុននេះគឺវាមានគ្រឿងខ្លៅនៅក្នុងនឹងទាំងអស់គឺខ្ញុំដាក់វាចូលទៅណាហើយនៅពេលដែលយើងដាក់ចូលទៅគឺយើងត្រូវច្បល់វាធ្វើម៉េចឲ្យវាសប់បានល្អរហូតដល់វាចូលជាតិល្អអញ្ចឹងណាបងប្អូនចែសូមបងប្អូនឈប់ច្បល់វាពេលដែលបងប្អូនច្បល់វាបានសប់ហុយរអស់ហើយគឺយើងទុកវាចោលប្រហែលជា1ម៉ោងទៅ2ម៉ោងអីគឺយើងអាចយកវាញ៉ាំបានដែរណាព្រោះដោយសារធ្វើម៉េចយើងទុកវារៀងចូលជាតិបន្តិចសដែកនឹងធំទៅគឺយើងអាចញ៉ាំបានហើយចា៎ឥឡូវបន្ទាប់ពីខ្ញុំធ្វើជ្រក់នឹងរួចរាល់អស់ហើយខ្ញុំទុកវាម្ល៉េះសិនទៅដើម្បីឲ្យវាចូលជាតិបានល្អអញ្ចឹងក៏ខ្ញុំឆ្លៀតមកជៀនត្រីដែល
ខ្ញុំបានលាងទុកមុននឹងចឹងណាបងប្អូនអញ្ចឹងខ្ញុំជៀនវាធ្វើម៉េចឲ្យវាក្រៀមបានល្អព្រោះនេះសាឈូស្ដាច់នេះគឺយើងអាចញ៉ាំវាជាមួយនឹងអាំងក៏បានឬមួយក៏ត្រីចៀនក៏បានណាបងប្អូនចាគឺនិយាយទៅគឺឆ្ងាញ់ខ្លាំងមែនតើអញ្ចឹងសម្រាប់ត្រីនេះដែរបងប្អូនគឺជាប្រភេទត្រីល្អិតចឹងណាបងប្អូនចាអញ្ចឹងគឺខ្ញុំយកមកជៀនលក្ខណៈថាយើងដូចប្រពងណាអញ្ចឹងណាបងប្អូនចា៎វានឹងធ្វើមិនឲ្យវាបានក្រៀមបានល្អដូចបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងតែប៉ុណ្នេះគឺខ្ញុំអាចស្រង់វាចេញបានហើយណាហើយនិយាយទៅគឺស្រួយខ្លាំងមែនតើណាបងប្អូនចា៎យើងសឹងតែញ៉ាំវាបានទាំងអស់តែម្ដងអញ្ចឹងណាបងប្អូនអញ្ចឹងគឺខ្ញុំស្រង់វាដាក់ចានទៅដើម្បីយើងយកទៅញ៉ាំជាមួយនឹងជ្រក់របស់យើងតែម្ដងអញ្ចឹងសម្រាប់មុខម្ហូបមួយមុខនេះហ่าបងប្អូនគឺវាងាយងាយហើយងាយស្រួលធ្វើទៀតហើយមួយទៀតគឺវាអត់សូវចំណាយច្រើនអញ្ចឹងណាបងប្អូនចា៎អញ្ចឹងសម្រាប់មុខម្ហូបមួយមុខនេះបងប្អូនអាចសាកធ្វើបានហើយសម្រាប់វីដេអូរបស់ខ្ញុំនេះបានចប់ត្រឹមនេះហើយណាបងប្អូនសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Like និង Subscribe នៅលើ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតណាចាអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ